ក្រោយពីល្បីលោកប៉ូលីសទះកំភ្លៀងក្រុមការងារ TVSB រួចហើយស្រាប់តែលោកជំទាវហ៊ុនស៊ីណាតបានចោទសំណួរសួរទៅកាន់អធិការរងនោះថាប្រិមិត្តប្រកាសជាបានជ្រាបច្បាស់រួចមកហើយអំពីរឿងរ៉ាវដ៏កក្រើកពេញបណ្ដាញទំនាក់ទំនងសង្គមកាលពីពេលថ្មីៗនេះសូមរំលឹកឡើងវិញថាកាលពីយប់រំលងអាធ្រាត្រថ្ងៃទី28សីហាឆ្នាំ2019ដោយមានរថយន្តទំនើប Range Rover ពណ៌សពាក់ស្លាកលេខ 2AF8899 បើកបុកខឿនសួនច្បារនៅចំណុចគល់ស្ពានច្បារអំពៅខូចខាតហើយបំរុងនឹងកិច្ចចេញក៏ប៉ុន្តែมันអាចទៅមុខរួចដោយសារតែរថយន្តនោះដាច់សម្បកកង់ចេញពីរថយន្តអស់ដែលធ្វើឲ្យទៅមុខលែងបានក៏ឈប់នៅលើស្ពានច្បារអំពៅក៏មានក្រុមអ្នកសារព័ត៌មាននិងក្រុមការងារ TVSB ទៅធ្វើការឡាយព័ត៌មានតាមវិជ្ជាជីវៈនៅចំណុចកន្លែងកើតហេតុដែលជាផ្លូវសាធារណៈស្រាប់តែពេលនោះបុរសម្នាក់ដែលមានឈ្មោះថាអេចសារ៉នអធិការរងនគរបាលខណ្ឌច្បារអំពៅទទួលផ្នែកចរាចរណ៍មានឋានន្តរស័ក្តិពាក់ស័ក្តិ4កន្លះនិងមិនមានឯកសណ្ឋានដៃកាន់វត្ថុតាក់ទងហើយមកស្រែកខ្លាំងខ្លាំងឲ្យអ្នកសារព័ត៌មានក្រោយមកក៏បានទាញទូរស័ព្ទកំពុងតែឡាយនោះឲ្យបិទភ្លាមហើយលោកថែមទាំងរកចាប់ខ្លួនអ្នកកសែតនិងបានជេរប្រមាថនិងប្រើប្រាស់អំពើហិង្សាលើអ្នកសារព័ត៌មានទៀតផងទន្ទឹមនឹងគ្នានេះក្រោយពីមានព័ត៌មាននេះត្រូវបានចែកចាយពេញបណ្ដាញទំនាក់ទំនងសង្គម Facebook រួចមកនៅថ្ងៃទី29សីហា2019យោងទៅតាមគណនី Facebook លោកជំទាវហ៊ុនស៊ីណាតបានធ្វើការលើកឡើងយ៉ាងដូចនេះថាហើយលោកអធិការរងនគរបាលខណ្ឌច្បារអំពៅនឹងហេតុអីបានជាកាងឡាននឹងម្លេះចាំបាច់ជេរម្ដាយអ្នកសារព័ត៌មានធ្វើស្អីនិយាយស្រួលស្រួលមិនបានទេអីលោកប៉ូលីសអើយបន្ទាប់ពីបានឃើញការបបង្ហោះសាររបស់លោកជំទាវហ៊ុនស៊ីណាតធ្វើឲ្យមហាជនជាច្រើនបានធ្វើការគាំទ្រនៅមតិមួយនេះក៏ព្រោះថាខ្លួនគឺជាបាទអ្នកកាន់ច្បាប់ហេតុអ្វីបានជាបំពានច្បាប់ដោយមានការប្រើប្រាស់អំពើហិង្សាឬអ្នកកសាតយ៉ាងដូចនេះចំណែកឯសារព័ត៌មានចុងក្រោយតាមរយៈលោករិទ្ធីបាននិយាយយ៉ាងដូចនេះថានៅពេលនេះបាទជនដែលបង្កហេតុគឺជាអធិការរងខណ្ឌច្បារអំពើបានសុំទោសក្រុមការងាររបស់លោកនិងលោកផ្ទាល់តែម្ដងដូច្នេះរឿងនេះត្រូវបានបញ្ចប់ហើយបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News